បើមិនជឿគុំប្រមាថទំនៀមទម្លាប់វប្បធម៌ប្រពៃណីពិធីសែងឆ្មាសុំទឹកភ្លៀងមានការផ្ទុះកក្រើកនិងវែកញែកជាខ្លាំងនៅពេលដែលវីដេអូនៃពិធីសែងឆ្មាសុំទឹកភ្លៀងដែលជាទំនៀមទម្លាប់របស់ខ្មែរយើងដែលមានតាំងពីយូរលង់ណាស់មកហើយក៏បានឃើញយុវវ័យមួយចំនួនជេរប្រមាថអ្នកធ្វើពិធីសែងឆ្មាកាត់តាមផ្លូវឲ្យគេជីទឹកដាក់ថាលបលងងខ្លៅចង់បានលុយគេតាមពិតនេះជាទំនៀមទម្លាប់តាំងពីបុរាណមកម្ល៉េះយោងតាមការបង្ហោះរបស់កញ្ញា Facebook មួយដែលមានឈ្មោះថាសុផនង៉ែតបានរៀបរាប់និងបកស្រាយដូចតទៅឆ្មាជាសត្វដែលមនុស្សចិញ្ចឹមទុកឲ្យចាប់កណ្ដុរវាខ្លាចទឹកណាស់ដោយសុភាសិតចាស់បុរាណបានពោលថាឆ្មាលៀតទឹកក្តៅតែងតែខ្លាចទឹកត្រជាក់ដោយបែងចែកជាពីរ1ឆ្មាសម្បល3ក្នុងពិធីឡើងគេហដ្ឋានថ្មីគេតែងតែរកមេឆ្មាសម្បល3សម្រាប់3ត្រកងហើយ4ឡើងផ្ទះបើមានខ្លួនឯងក៏ល្អតែបើអត់ត្រូវខ្ចីឆ្មាគេសិនជំនឿបុរាណថាឆ្មានេះជាសត្វត្រជាក់ត្រជុំចង់ឲ្យម្ចាស់រកស៊ីចម្រុងចម្រើនកាក់កបមានពុកដេកវាក៏បានដេកពុកនោះដែរ2ឆ្មាខ្មៅនៅពេលមានមនុស្សស្លាប់លើកដាក់មឈូសបើមានឆ្មាខ្មៅលោតរំលងឈូសបុរាណជឿថាវាឲ្យប្រភ្នូវមិនល្អជួនកាលខ្មោចនោះលងបន្លាចគេឯងឬនាំទុកសោករោគភ័យមកឲ្យក្រុមគ្រួសារឆ្មាណាក៏ដូចឆ្មាណាដែរវាខ្លាចទឹកមិនឲ្យប៉ះរោមនិងមិនចង់ឲ្យភ្លៀងទឹកដូនតាខ្មែរតែងយកឆ្មាដាក់ត្រង់សែងតាមផ្លូវឲ្យអ្នកស្រុកជិះទឹកដាក់ធ្វើយ៉ាងណាឲ្យវាស្គាល់ទឹកព្រោះមិនរងាដល់ងាប់នោះទេជាពិធីឧបកិច្ចសុំទឹកភ្លៀងដោយយកនាងវិឡាឬនាងមេមករៀបក្បួនហែទេវតាទឹកភ្លៀងអាណិតឆ្មាពេកខ្លាចមនុស្សសែងវាជិះទឹកដាក់រាល់ថ្ងៃនាំឲ្យរងាងាប់ក៏ទម្លាក់ភ្លៀងមកទើបមនុស្សឈប់ធ្វើបាបឆ្មាដូច្នេះករណីអ្នកសែងឆ្មាត្រូវក្មេងជេរប្រមាថនេះមកពីអ្នកដឹកនាំកម្មវិធីមិនចេះពន្យល់ឯអ្នកសែងឆ្មាចង់បានលុយផងទើបវាអញ្ចឹងទៅពិធីនេះក៏មិនខុសពីចាក់គូត្រីហូនៅប្រាសាទអង្គរវត្តនោះដែរឃើញក្មេងរិះគន់ប្រងព្រាតខ្ញុំមិនជឿជំនឿសែងឆ្មានេះទេប៉ុន្តែគូអភិរក្សទំនៀមបុរាណឲ្យនៅគង់វង្សនិងទទួលស្គាល់ថាយុគវ័យសម័យនេះឈានតាមវិទ្យាសាស្ត្រទំនើបកម្មជឿនលឿនប្រសើរហើយប៉ុន្តែចំណុចខ្សោយនៅត្រង់ខ្វះគុណធម៌សីលធម៌ទើសចិត្តអីបន្តិចអាងជេរប្រមាថមិនស្គាល់ចាស់មិនស្គាល់ទុំចុះបើនិយាយឲ្យពីរស់ទៅមានដាច់អណ្ដាតឯណា